some noise. I wanna hear you. គ្រាន់តែបើកក្បាលវីដេអូមកបងប្អូនប្រហែលជាដឹងហើយថាពួកខ្ញុំជិះម៉ូតូទៅណាគឺជិះម៉ូតូទៅបាច់ស្លុយនៅតាមវាលស្រែហ្នឹងណាតែឥឡូវនេះគេចាប់ផ្ដើមចេញដំណើរទៅហើយចាពាក់មុខពាក់អីណាតាមពិតទៅខ្ញុំចង់ពាក់តែតាប្តីខ្ញុំហ្នឹងខ្លាចខ្ញុំខ្មៅហ៎បងប្អូនចឹងហើយខ្លាចប្រពន្ធត្រូវដីហុយចឹងទៅក៏ឲ្យប្រពន្ធពាក់មួកចឹងទៅហើយនេះគឺចេញដំណើរទៅចាគឺទេសភាពធម្មជាតិពិតពិតហ្មងនេះមើលស្រែគេចាប់ដើមស្រូវហ្នឹងគេចាប់ដើមឡុកឡុកហើយខាងបងប្អូនប៉ុនប៉ុណ្ណាហើយស្រូវខាងខ្ញុំគឺថារៀងនេះដែរហើយរៀងធំធំដែរហើយនេះគឺខ្ញុំមកចាក់សាំងចាក់អីយកដាក់ផ្ញើឲ្យបានផ្ញើអីហើយសិនចាំទៅវាស្រែបងប្អូននិយាយទៅជីវិតពួកខ្ញុំមានតែប៉ុណ្្នឹងឯងគឺថាក្តីសុខហើយមិនចាំបាច់ចង់បានអីច្រើនទេនិយាយទៅក្តីសុខពិតគឺមិនផ្ដោតទៅលើសម្ភារៈនិយមទេបងប្អូនក្តីសុខក្នុងគ្រួសារគឺយើងបង្កើតឡើងនៅខ្លួនឯងដូចខ្ញុំអញ្ចឹងគឺខ្ញុំមិនខ្វល់អីទេសំខាន់រហងៃខ្ញុំមានបាយញ៉ាំគ្រប់គ្រាន់ទៅគឺបានហើយហើយមានលុយចាយអញ្ចឹងធម្មតាមនុស្សខ្ញុំមកចូលចិត្តទៅដៀលណាគេទេបងប្អូនអើយ បងបងប្រហែលស្គាល់នេះលេខក្លៀកម៉ាក់ដុល្លារបងប្អូនណានេះនិយាយទៅលេខក្លៀកនេះមួយជំនាន់ទី2បងប្អូនអរគ្នាបាទនេះពណ៌សាច់ពណ៌វេបពណ៌ខៀវបងប្អូនណានិយាយទៅសម្រាប់អ្នកដែលក្លៀកខ្លាំងបងប្អូនណាចិញ្ទឹកក្លៀកស្អុយខ្លាំងមែនទែនមកដូចខ្ញុំអញ្ចឹងជាពិសេសអញ្ចឹងណានេះបងប្អូននេះប្រើជាមួយនឹងលេខក្លៀកម៉ាក់ដុល្លារពណ៌ខៀវនេះបងប្អូនណាប៉ុន្តែបញ្ជាក់បន្តិចបងប្អូនណានេះឥឡូវបងប្អូនប្រើឆាប់អស់ហើយត្រូវហើយនេះឥឡូវម៉ាក់បេឡាគាត់ចេញអាខ្លងធំមកណាតែមួយបងប្អូនណាជំនាន់ទី2គ្នាមែនតើចេញខ្លងធំប្រើងាយអស់បងប្អូននិយាយមែនណាចឹងតាមទីផ្សារមានលក់បងប្អូនអរគ្នាណាចឹងបងប្អូនចង់បានទិញតាមទីផ្សារបងប្អូនណាគ្រឿងក្អប់មានលក់អស់បងប្អូនអរគ្នាបាទសំខាន់គុណភាពទៅបែបបងប្អូនខ្ញុំប្រើរងថ្ងៃបងប្អូនមានចិត្តថាខ្ញុំប្រើអស់ច្រើនបងប្អូនណានិយាយទៅល្អខ្លាំងមែនទែនបងប្អូនអរគ្នាបាទជំនាន់ទី2នេះសម្រាប់អ្នកដែលក្លៀកខ្លាំងស្អុយក្លៀកមែនទែនចេញទឹកចេញយ៉ាងញ៉ៃស្អុយហ្មងតែ3 4នាទីអត់តស្អុយទៀតអញ្ចឹងលេបទៅគឺដល់បាត់បងប្អូនណាល្អទៅបេះហ្មង ប៉ុន្តែខ្ញុំឆ្ងល់មិនគេចេះតែដៀលខ្ញុំរហូតចឹងអូយនិយាយមែនមនុស្សយើងនៅតែនៅផ្សេងគ្នាសោះចាំបាច់ទៅដៀលគ្នាទៅអីហើយបើមិនចូលចិត្តខ្ញុំទេនៅរៀងខ្លួនតែចាំបាច់មកដៀលខ្ញុំទៅអីនៅតែឯងតែឯងតែខ្ញុំក៏នៅតែឯងតែខ្ញុំមិនទៅដៀលទេនិយាយទៅតែគេស្អប់យើងហើយតែគេមិនចូលចិត្តយើងហើយគឺគេនៅតែដៀលយើងចឹងហើយយើងធ្វើអីក៏ខុសដែរមនុស្សចរិតចឹងណាទោះបីថ្ងៃមុខថ្ងៃក្រោយទៅក៏យើងថ្ងៃថ្ងៃហ្នឹងគេស្អប់យើងតែថ្ងៃក្រោយគេស្អប់អ្នកផ្សេងទៀតនិយាយមែនមនុស្សហ្នឹងគឺចរិតមិននៅតែអញ្ចឹងអាចរិតចូលចិត្តដៀលគេហ្នឹងវានៅតែដៀលគេអញ្ចឹងវាគ្មានតឈប់ទេតនេតនេរកក្តីសុខឲ្យតែគ្រួសារខ្លួនឯងទៅមិនចាំបាច់ទៅឈ្នានេះណាគេទេហើយក៏មិនបាច់ទៅដៀលណាគេដែរនៅស្ងៀមស្ងៀមទៅហើយយើងនៅតែយើងគេនៅតែគេទៅគឺក្តីសុខរត់មករកយើងហើយមិនចាំបាច់ទៅដៀលគេទេ Now it's time to make some noise. I wanna hear you. គាត់ ចុយអាមកដល់អាងទឹកឥឡូវនេះមានអីទេមកដល់ឃើញសត្វតិចទៀត គាត់ថា គេ គេមកគេមានគូខ្ញុំអត់គូមានតែនេះ ចុយអាមកសត្វសត្វ គេមក ហើ ស្វីតស្វីតឯង អុយដល់កម៉ែបងសសត្វទាំងអស់ខ្លួនមក មើលធំ មកឡើងកដាងស្លាប់ចុយអាកប់សេរី ជួយមកណា គួរខ្លាច អត់ចង់អត់មាន ណាប្រមមហ៎ចុយយ៉ាម៉ែបងនេះ ហើហើអេម សំខាន់វាមកមើលទេសភាពអែម relax ណាបងបងណាចង់និយាយ គាត់ថាអឺមកយើងមកសបាយក៏វាវាមកដែរឲ្យមក អូសបាយតាមចាស់ អញ្ចឹងណាសបាយទាំងចាស់សបាយទាំងវាដែរអញ្ចឹង អូ OK ចឹងចឹង